បាទឥឡូវនេះយើងកុំឲ្យនេះយើងដោះកញ្ចក់ដោះវិញដោះកញ្ចក់វាចេញសិនណាបងប្អូនណាបាទរបៀបដោះកញ្ចក់ KYT បងប្អូនខ្លះគាត់ដឹងហើយហើយអ្នកដែលប្រើគាត់គាត់ដឹងហើយបងប្អូនណាហើយមួកមួយមួយគឺការដោះកញ្ចក់ហ្នឹងគឺវាខុសៗគ្នាអញ្ចឹងយើងដោះកញ្ចក់ KYT សិនទៅបាទ2បាទការដោះកញ្ចក់ KYT ពិបាកបន្តិចណាបងប្អូនណាដោះដាក់មិនស្រួលបាក់អាជើងវានេះហើយបាក់ជើងហ្នឹងអញ្ចឹងយើងត្រូវការទិញកញ្ចក់ថ្មីបន្ទាប់ពីយើងដោះកញ្ចក់ហើយយើងដោះអេប៉ុងដោះអីវាចេញសិនណាបាទបកចេញមកអញ្ចឹងអ្នកក៏ធ្លាប់ប្រើមួកមួយមួយគឺស្ថានភាពដោះហ្នឹងវាអាចនឹងខុសគ្នាតិចតួចវាមិនខុសគ្នាច្រើនទេបងប្អូនណាបាទដោយសារយើងដោះប៉ុងបោកដោះអីចឹងទៅអញ្ចឹងយើងដោះតាលក្ខជាតិនេះបានហើយសម្រាប់មួកមិនថាមួកណាទេយើងដោះតាលក្ខជាតិហ្នឹងមក OK អញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងគឺមួក KYT នេះវាអត់មានណាកន្លែង sticker ដើម្បីឲ្យយើងបិទនៅនេះទេណាបងប្អូននេះនេះរៀងខ្សោយពលឺតិចមិញបាំងវាមានកន្លែងយើងបិទនេះទេអាកាស JBL អញ្ចឹងយើងត្រូវការយកអានេះដូចធ្វើក្បាលបងប្អូនមកក្បាលវីដេអូបងប្អូនមកមើលអញ្ចឹងគឺយើងត្រូវបិទអានេះឲ្យចំថ្មីឲ្យចំលឹកអាជាយើងនេះបើយើងអត់ដឹងទេពីដំបូងយើងត្រូវមើលសិនអាកន្លែងអេប៉ុងវានេះប៉ុងលឹកអាជានេះវានៅចំតាណាចំកដាលហ្នឹងវាចំតាណាអញ្ចឹងអញ្ចឹងយើងមើលមកបាទយើងដាក់ប្រហែលប្រហែលមកអត់អីទេខុសគ្នាតិចតួចបងប្អូនណាបាទអញ្ចឹងអឺកន្លែង KYT នេះគឺអត់មានទេបងប្អូនណាហ្នឹងហើយកន្លែងហ្នឹងអញ្ចឹងយើងត្រូវការបិទអញ្ចឹងលក្ខណៈវាចំទៅហ្នឹងអញ្ចឹងយើងត្រូវការយកអា sticker នេះហើយពេលខ្លះវារៀងល្អិលអិលអញ្ចឹងខាងកាដូហ្នឹងក៏មានអាប្រភេទអាគេជូតឲ្យវាស្ងួតបងប្អូនណាកុំឲ្យមានជាតិប្រេងជាតិអីចឹងទៅតែបើអត់មានក៏អត់ដែរអានេះវាប្រភេទអាកុលតែគេសម្រាប់ជូតអញ្ចឹងគេជូតកន្លែងហ្នឹងមកដើម្បីឲ្យវាបិទទៅវាស្អិតល្អអញ្ចឹងបងប្អូនណាបាទអញ្ចឹងយើងជូតវាមក OK បាទជូតហើយយើងឲ្យវាហើឲ្យអស់បន្តិចវានៅ30 30តិចតិចអញ្ចឹងយើងអាចផ្លុំវាអីបន្តិចអញ្ចឹងទៅបាទបន្ទាប់ពីផ្លុំស្ងួតហើយយើងធ្វើការបិទវាណាបាទយើងបកហើយយើងបិទវាចំកន្លែងគុំលក្ខណៈយើងហ្នឹងណានៅកន្លែងហ្នឹងសម្រាប់ KYT យើងយើងបិទទៅអាចលៀងតិចតួចក៏បានដែរបងប្អូនព្រោះនេះយើងបកបិទចង្ការយើងអាចលើបន្តិចក្រោមបន្តិចក៏បានដែរអត់អីទេវាជាប់ដូចឲ្យគ្នាទេបាទជាប់អីបងប្អូនណាបាទនៅហ្នឹង OK ហើយសម្រាប់ខាងនេះក៏ដូចគ្នាយើងបិទមកផ្លាច់អែមស្រែមបាទបន្ទាប់ពីយើងបិទមកហើយយើងបិទរួចរាល់ហើយអញ្ចឹងយើងត្រូវការដាក់កាសនេះអញ្ចឹងបើកាលណាដាក់ហើយយើងមានអារម្មណ៍ថាកាសហ្នឹងអត់តន់អឹបលក្ខជាតិយើងអាចប្រើអាប៉ុងនេះសម្រាប់ទ្រាប់បានណាបងប្អូនណាយើងទ្រាប់វាហើយចាំយើងដាក់កាស JBL នេះពីលើមកតង់ទៀតវាធ្វើឲ្យណែនទៅជាវាស្ដាប់ព្រោះជាងមុនអញ្ចឹងខ្ញុំអត់តន់ដាក់អីប៉ុងហ្នឹងទេគឺយើងរៀបចំប្រព័ន្ធខ្សែកាសឲ្យវារត់ឲ្យស្រួលសិនណាបាទអញ្ចឹងបន្ទាប់ពីបិទអាហ្នឹងហើយយើងអាចរៀបកាសចូលមុនក៏បានឬក៏យើងសេរីជើងវាចាប់មុនក៏បានដែរបងប្អូនណានេះអានេះចាប់តាមក្រោយអញ្ចឹងយើងធ្វើការបិទជាមួយនឹងអាជើងខាងនេះដែលខ្ញុំថតប្រាប់បងប្អូនដំបូងណាអាជើងស្អិតហ្នឹងសម្រាប់បិទនៅជាងមួកអញ្ចឹងសម្រាប់ប្រភេទមួកស្ពណ៌គឺយើងបិទនៅជាងហ្នឹងបាទបិទឲ្យបិទមើលឲ្យស្រួលណាប្រយ័ត្នលើក្រោមឲ្យដាក់កាសដាក់ដាក់ដាក់អានេះអត់ចូលណាបងប្អូនណាអញ្ចឹងយើងត្រូវមើលសេរីស្រង់សិនយើងត្រូវមើលយ៉ាងម៉េចបើបងប្អូនរៀបខ្លួនឯងយើងត្រូវមើលដាក់វាឲ្យចូលសិនខណៈខុសខណៈត្រូវណាយើងត្រូវមើលអាចវែងតិចកន្លែងហ្នឹងតែយកចិត្តទុកដាក់ទាំងគ្នាណានេះគឺចូលទេណាបងប្អូននេះហេផ្លឹបតបពីចូលយើងហើយនេះអញ្ចឹងយើងយកមកបិទសាកតំណឹងមកព្រោះអានេះយើងវាបែរទៅមុខនេះនៅក្រោយនេះណាវាលក្ខណៈចែកណាបងប្អូនណាអញ្ចឹងអានេះយើងម៉ាស៊ីនមេយើងដោះខាងក្រៅសម្រាប់ទុកសាកថ្មមួកនេះអានេះយើងដាក់នៅនឹងដដែលក៏បានដែរអញ្ចឹងការដោះវាតើបងប្អូនឆ្កឹះកន្លែងនេះណាមើលខាងលើវិញណាបើសិនជាដាក់ហើយវាចង់ដោះអានេះចេញណាអញ្ចឹងបងប្អូនមើលកន្លែងនេះយើងឆ្កឹះអានេះឡើងទៅរុញវាទៅយើងតឹងតិចដោយសារវាអត់ជាប់នៅមួកយើងរុញដៃទេវាទៅគ្នាលិក្លឹករុញមកចាញ់អាគេបងប្អូនណាតែបើបងប្អូនខ្លាចច្រឡំបិទប្រច្រាស់មុខក្រោយអីបងប្អូនដាក់ទាំងចឹងសិនក៏បានដែរដាក់ទាំងចឹងសិនមករៀងរកកន្លែងបិទមួកនេះវារៀងជ្រុងជ្រុងចឹងបិទដូចអត់ចំកន្លែងរៀងបាក់តិចវាទៀបខ្ពស់តែបងប្អូនក៏អាចប្រើអានេះសម្រាប់គៀបដែរអានេះវាដាក់មកសម្រាប់គៀបជាមួយមួកនៅចំហៀងចេះអាយ៉ាកដប់ឆែបអញ្ចឹងអានេះយើងសៀតនៅចំហៀងហ្នឹងណាប៉ុន្តែបងប្អូនត្រូវចាំដាក់អានេះចេញក្រៅណាប៉ុន្តែសម្រាប់ម៉ូតូ sport ខ្ញុំអត់ recommend ឲ្យបងប្អូនដាក់ទេព្រោះអីបងប្អូនណាចិត្តលេង speed លឿនលឿនអីដែរអញ្ចឹងខ្លាចវាជ្រុះអញ្ចឹងណាហ្នឹងនិយាយមែននិយាយត្រង់ហ្មងយើងសោកចូលចំហៀងអញ្ចឹងយើងតាំងតិចសារវាទៅខាងនេះទៅខាងណាយើងព្យាយាមញាត់ចូលទៅផ្លឹបអេខ្ញុំគិតថាដូចជាមិនអីដូចណែល្អរបស់គេតាព្រោះយើងរុញមកទៅហឹងដៃមនុស្សចាស់ដែរអត់អីណាបងប្អូនណាបាទអញ្ចឹងយើងសាកយកអានេះមកដាក់វិញមើលជំនួសវិញមើលបើបងប្អូនបិទវាអាចនឹងទៅនេះព្រោះអា KYT វាកលុកកលាក់តែបើបងប្អូនណាមករៀងស្មើយើងអាចប្រើអាហ្នឹងបិទទៅល្អវាជាប់ណាតែបើអត់មានទេយើងយើងអឺប្រើអាហ្នឹងគៀបទៅវាណែនល្អតែដំបូងស្មានតែវាអត់ណែន OK បន្ទាប់មកយើងមិញខ្ញុំច្រឡំដាក់អញ្ចឹងយើងដោះចេញវិញអញ្ចឹងអានេះដូចគ្នាទេជើងវាខុសគ្នាបងប្អូនឃើញទេបាទអញ្ចឹងអ្វីដែលយើងដោះគឺយើងឆ្កឹះអានេះអូអានេះកោងអញ្ចឹងខ្លាចអត់ចូលទេណោះ មើលសាកមើលសិនមើលបងប្អូនត្រូវឲ្យចំប្រហោងវាហ្នឹងមកអានេះប្រហែលត្រូវប្រហើបបន្តិចប្រហើបវាឡើងបន្តិចមកប្រហើបឡើងបន្តិចចូលហ៎អញ្ចឹងចាំស្ដាប់សលេងអ្នកនរគ្នាផ្លឹបញ៉េ OK អញ្ចឹងវាបានមកដំណាក់កាលមួយទៀតហើយជាប់អូបងប្អូននេះអត់តាណាទេរឹងតាអែមតែមានអីវាត្មងស្មានអត់ជាប់ឃើញវាគៀបអញ្ចឹង OK អានេះបន្ទាប់មកម៉ាស៊ីនមេនេះយើងដោះសរសាកថ្មក្រៅយើងសាកពេញហើយយើងយកមកដាក់ហ្នឹងមកបាទវាមានកន្លែង charger វាកន្លែងណានេះកន្លែង charger វាកន្លែងនេះហ្នឹងបងប្អូនណានេះយើងបកនេះអូឡើងវែងដែរហ្នឹងនេះកន្លែង charge វាអញ្ចឹងយើងឆាចឲ្យកុំភ្លេចបិទអញ្ចឹងជីត្រូវហាភ្លៀងចូលទឹកចូលអីវាខូចយើងបិទវាឲ្យចិត្តហ្នឹងឲ្យស្មើមករឡើងវែងដែរណាព្រោះធ្វើនេះធ្វើនឹកឃើញធ្វើផ្ទាល់បងប្អូនណាអត់មានបាន research តាម YouTube តាមអីទេគឺមើលតាមជាក់ស្ដែងហ្មងអញ្ចឹងខ្ញុំគិតថាវាអត់ទៅពិបាកដែរបងប្អូនណាអញ្ចឹងអានេះវាស្រួលតែយើងយកមកដាក់មកក្លឹបហ្មងអ្នកគេណាកឹបជាប់ហ្មងហើយយើងរួនវាតិចតិចផងខ្លាចវាលឺតែសលេងវាអត់ជាប់ក៏លឺ OK ឥឡូវយើងបានប៉ុណ្ណេះហើយបាទយើងរៀបតកាសចូលទៀតមករៀបប្រព័ន្ធ sound ចូលទៀតមកហើយសម្រាប់បងប្អូនដែលយើងចង់ដោះវាយើងសកត់ទៅនេះកត់អានឹងឲ្យខ្លាំងមករុញរុញវាទៅមុខណានេះនេះកតុំឆែបកែបឆា OK អញ្ចឹងយើងទុកវាសិនយើងរៀបប្រព័ន្ធកាសចូល OK អានេះបាស JBL អញ្ចឹងយើងស្រាយវាសិនមកបាទស្រាយវាសិនអញ្ចឹងមួយចំហៀងវែងមួយចំហៀងខ្លីអញ្ចឹងយើងដាក់ខាងណាមុនក៏បានដែរដោយសារបើអាវែងវានៅខាងនេះព្រោះអីមេវានៅនេះអញ្ចឹងយើងរៀបពីខាងវែងទៅមុនណាបងប្អូនឃើញទេខាងវែងខាងខ្លីអញ្ចឹងអាខាងវែងយើងដាក់ខាងនេះដើម្បីរត់វៀងខ្សែទៅតាមក្រោយមុខទៅដើម្បីវាចូលអាខាងនេះវាខ្លីអញ្ចឹងវាដល់ដោតស្រួលនេះណាយើងរៀបមកធ្វើម៉េចកុំឲ្យវាកាច់ខ្សែកាច់អីវាខ្លាចវាដាច់វាអីចឹងហ្នឹងហើយឥឡូវយើងដាក់អញ្ចឹងដាក់ OK នេះវាបកស្អិតហ្នឹងបងប្អូនលឺហ៎លឹបជាប់អញ្ចឹងអាខ្សែនេះយើងអាចរត់តាមក្រោយមុខនេះក៏បានយើងប្រហើបវាបន្តិចមកស្រួលទេអាហ្នឹងបើអញ្ចឹងទេយើងអាចរត់តាមចំអានេះក៏បានដែរនេះបាទបើយើងកឹបអានេះយើងខ្លាចប្របាក់វាដាច់ខ្សែខ្លាចអីចឹងយល់អាមិនស្រួលបងប្អូនគិតតាមការគួរខ្លួនឯងណាអញ្ចឹងខ្ញុំរត់តែប៉ុណ្ណេះមកបានហើយសម្រាប់វាសល់ខ្សែសល់អីយើងលាក់វានៅក្នុងហ្នឹងអញ្ចឹងយើងរត់ប៉ុណ្ណឹងហើយយើងដាក់វាមកនេះខាងស្ដាំដងអាចិត្តម៉ាស៊ីនមេវាខ្សែនេះយើងបើយើងសល់យើងញុកវាទៅក្នុងនេះទៅមកក្រោយហ្នឹងបងប្អូនណាបាទអញ្ចឹងអានេះក៏ដូចគ្នាយើងពលាវាសិន OK បន្ទាប់ពីពលាអញ្ចឹងវាមាន2ណាខ្សែនេះបងប្អូនអញ្ចឹងអាខ្សែនេះសម្រាប់យើងដោតម៉ៃហើយខ្សែនេះយើងដោត speaker នៅខាងត្រចៀកយើងវាអត់ខុសគ្នាទេបងប្អូនព្រោះយើងដោតច្រឡំក៏ដោតអត់កើតដែរព្រោះអីវាធ្វើដូចមកខុសគ្នា OK អញ្ចឹងយើងដោតនេះផ្លឹបបាទវាធ្វើអញ្ចឹងសម្រាប់មិនសម្រាប់បងប្អូនដែលយើងចង់ដោះមួកបោកអីយើងអាច remove អានឹងចេញទៅវាស្រួលកុំឲ្យកឡយើងខ្លាចឆ្លងខ្លាចអីចឹងតែធៀបពិតវាអត់អីទេបងប្អូនដោយសារនេះចូលទឹកអត់អីទេព្រោះវាធ្វើមកវាការពារទឹកអីគ្រាន់តែយើងពេលដែលយើងបោកទៅយើងដោះអាម៉ាស៊ីនមេនេះទុកទៅតែបើយល់ល្អបងប្អូនដោះចេញត្មងក៏បានដែរគ្រាន់ថាបើបងប្អូនអាសានិយាយចំចេះបើបងប្អូនជិលសាំញ៉ាំបោកទៅអញ្ចឹងហ្មងទៅព្រោះខ្ញុំធ្លាប់បោកទៅអញ្ចឹងដែរវាអត់អីទេបាទអញ្ចឹងអាកន្លែងនេះយើងរកកន្លែងលាក់វាបន្តិចបើសិនជាទឹះបងប្អូនពាក់ទៅមានអារម្មណ៍ទៅបងប្អូនរកកន្លែងលាក់ផ្សេងណាអាហ្នឹងអាស្រ័យទៅលើតាមប្រភេទមួកយើងអញ្ចឹងមួកខុសៗគ្នាយើងមិនអាចនិយាយបានថាគួរតែដាក់តាណាត្រូវទេព្រោះមួកខុសគ្នាទាំងអស់បន្ទាប់មកអានេះយើងរត់ម៉ៃសិនយើងដាក់ speaker ហើយយើងរត់ម៉ៃអញ្ចឹងប្រភេទម៉ៃមានពីរហ្នឹងបងប្អូនណាបាទ microphone នេះអញ្ចឹងសម្រាប់ sport យើងប្រើអានេះយើងប្រើអានេះក៏បានដែរប៉ុន្តែវាចង្អេងចង្ងាងនៅក្នុងមួកយើងវាទៅមាត់ទៅអីចឹងណាអានេះយើងប្រាប់សម្រាប់ប្រើប្រភេទមួកបើកការបើកអីឬមួក half face អាហ្នឹងត្រូវហើយអូស half face អង់គ្លេស OK អញ្ចឹងអា sport យើងដាក់អានេះដើម្បីកុំឲ្យវាទឹះបាទយើងលាយវាសិនមកហើយការដាក់ហ្នឹងបងប្អូនមើលទៀតធ្វើម៉េចកុំឲ្យវាចំកន្លែងខ្យល់ឲ្យវាចំមាត់យើងណាបាទអញ្ចឹងយើងស្រេស្រង់មកដាក់នៅចកាហ្នឹងកន្លែងណាឲ្យតំណងបិទជាប់យើងដាក់វាមកយើងដាក់តំណឹងទូទៅខ្ញុំដាក់តំណឹងបងប្អូនណាបាទដាក់រៀងចំហៀងបន្តិចអញ្ចឹងអានេះយើងអត់មានយើងអត់អាចអត់មានអីសម្រាប់បិទនៅជាប់អានេះកើតទេតោះតែយើងមានអាប្រភេទ sticker នេះដូចបងប្អូនឃើញក្បាលវីដេអូអញ្ចឹង sticker ហ្នឹងសម្រាប់យើងបិទនៅខាងមុខនេះបាទបិទខាងមុខហ្នឹងបន្ទាប់មកយើងយកអាម៉ៃហ្នឹងមកបិទពីលើហ្នឹងដូចអា speaker យើងនេះអញ្ចឹងអត់ខុសគ្នាទេបាទប៉ុណ្ណេះមកអញ្ចឹងកន្លែងអានេះវាធំយើងបិទតានេះតានេះតានេះក៏បានដែរស្រេចតែយើងទេបន្ទាប់មកនេះម៉ៃណាយើងដាក់តំណឹងមកណាម៉ៃ OK មកខ្សែនេះយើង connect វាយើងកឹបវាភ្ជាប់ជាមួយនឹងអាដុយមេនេះមកបាទលឹបម៉ែឃើញទេតបមកយើងរត់យើងរត់ខ្សែនឹងលាក់លាក់វាញ៉ែណាជារួមលាក់តាណាបងប្អូនគិតថាលាក់សមយើងលាក់តាមនឹងទៅបន្ទាប់មកយើងកឹបប៉ុងកឹបអីទៅវាចូលតាមនឹងវិញដែរណាប៉ុន្តែប្រយ័ត្នគៀបខ្សែបងប្អូនណាត្រូវមើលឲ្យច្បាស់ណាប្រយ័ត្នយើងញុកអេប៉ុងញុកអីទៅវាមានអាអេប៉ុងយើងហ្នឹងវាមានកន្លែងរឹងនេះបងប្អូនឃើញវាមានកន្លែងរឹងអញ្ចឹងវាអាចយើងញាត់ទៅគៀបខ្សែគៀបអីវាអាចឆាប់ដាច់ឆាប់អីអញ្ចឹងណាអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចបាទបើទើសតាណាយើងគួររកកន្លែងលាក់ផ្សេងចឹងអាហ្នឹងអាស្រ័យទៅលើបច្ចេកទេសបងប្អូនបើបងប្អូនគិតថាហេពិបាកតឡើងអត់ចេះទេឲ្យអ្នកលក់គេដាក់ឲ្យក៏បានដែរអីទេណា បាទ OK ឥឡូវវាបាន90%វាស្ទើរតាហើយទាំងអស់ហើយអញ្ចឹងយើងកឹបអានេះចូលវិញយើងរៀបចូលវិញយើងអត់មានពិបាកទេបងប្អូនគាត់ថាក្នុងវីដេអូធ្វើមួយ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 ផងនិយាយផងឲ្យបងប្អូនបានមើលអញ្ចឹងទៅវារៀងយូរបន្តិចបាទដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងអញ្ចឹងប្រយ័ត្នគៀបខ្សែវាសម្រាប់បងប្អូនដែលគិតថាយើងដាក់ទៅគៀបខ្សែអញ្ចឹងបងប្អូនបើសិនជាវាទៅតាណាបងប្អូនយកកត្រៃឬយកអីច្រាប់វាបន្តិចដើម្បីឲ្យវាមានប្រហោងរត់ណាវាអត់អីទេយើងចាប់វាទៅព្រោះវានៅក្នុងអញ្ចឹងវាអត់ឃើញអាក្រក់មុខយើងឬក៏អីទេOK ប៉ុណ្ណឹងហើយយើងដូចបងប្អូនឃើញអញ្ចឹងនេះបាស JBL នេះវានៅកលៀតនេះនេះនេះគេអញ្ចឹងវាចំលក្ខជាយើងត្មងទៅហ្នឹងហើយយើងកឹបវាមក OK បាទអញ្ចឹងអានេះយើងហើយត្មងណាមិនមែនមិនតន់ហើយទេហើយបន្ទាប់ពីហ្នឹងទៅអានេះគឺក្បាលម៉ាស៊ីនមេធំបាទអញ្ចឹងយើងគ្រាន់តែយកវាមកដាក់មកវាឆក់ជាប់ឯមុនណាឆក់ជាប់ហើយមានកលឹះវាមិនមែនតែឆក់មកមុខវាមានកលឹះវាមកតង់ទៀតនេះកលឹះវាអញ្ចឹងផ្លឹបជាប់ឬសូក្លឹកហើយបងប្អូនរួនផងគីឡូវាអត់ជាប់អត់អីមែនតើណារួនវាតិចតិចផងណាOK អញ្ចឹងវារួចរាល់ហើយណាបាទអញ្ចឹងរបៀបដោះវាយើងចុចអានេះចុចឲ្យយើងរុញវាមកមុខចេះណាចាំបងប្អូនណាបាទរុញមកមុខចឹងមកបានហើយហើយយើងសាកយើងឆ្កើកន្លែងនេះខ្ញុំរកឡើងវែងណាដំបងណាបាទឆ្កើកន្លែងនេះចេញមកអញ្ចឹងវាមានដូចសាកដូចក៏គេឲ្យដែរដោយ Type C ខ្ញុំគាត់ទិញ accessory ហ្នឹងមកបានមកកភ្លុះសាកឲ្យបងប្អូនដែលយើងឈប់សាកយើងដុចដាក់ចូលវិញយើងត្រូវសង្កត់មើលឲ្យចិត្តណាខ្លាចទឹកវាចូលពេលយើងជិះហាភ្លៀងហាអីបាទអញ្ចឹងតែប៉ុណ្្នឹងទៅហើយហើយភ្លឹបអា OK យើងដាក់កញ្ចក់ដាក់អីតេស្តសលេងមើលតិចមើល។